ក្រុមអ្នកខ្លាំមើលសង្គមអន្តរជាតិមនីឲ្យរដ្ឋភិបាលកម្ពុជាលើកកំពស់វត្តធរគ្រប់ច្បាប់ដើម្បីលើកស្ទួយចំណាត់ថ្នាក់នីតិរដ្ឋរបស់ខ្លួនឲ្យបានល្អជាងពេលបច្ចុប្បន្នគណៈកម្ពុជាបានជាប់ចំណាត់ថ្នាក់ជាប្រទេសដែលមាននីតិរដ្ឋឆ្នះគេតែមួយលេខតែប៉ុណ្ណោះក្នុងចំណោមប្រទេសដែលមាននីតិរដ្ឋនៅបាតតារាងឆ្នាំ2022អ្នកវិភាគនយោបាយសង្គមបណ្ឌិតឡៅមកហើយបានសរសេរនៅលើកាន់នេដី Facebook របស់លោកកាលពីម្សិលមិញនេះថា នៅពេលដែលចំណាត់ថ្នាក់នីតិរដ្ឋចុងក្រោយរបស់កម្ពុជាធ្លាក់ចុះទៀតដល់បាតតារាងបែបនេះរដ្ឋាភិបាលគួរតែនាំគ្នាបដិសដិឲ្យមានបពវត្តធរគ្រប់ច្បាប់ដើម្បីជួយលើកស្ទួយកម្ពស់ចំណាត់ថ្នាក់នីតិរដ្ឋរបស់ខ្លួនឲ្យបានល្អប្រសើរឡើងវិញរបាយការណ៍របស់អង្គការគម្រោងយុត្តិធម៌ពិភពលោក World Justice Project ដែលចេញផ្សាយកាលពីចុងខែតុលាឆ្នាំ2022 បង្ហាញថាឆ្នាំ2022កន្លងទៅនេះកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលមានចំណាត់ថ្នាក់នៅបាតតារាំងក្នុងនោះកម្ពុជាទទួលបានត្រឹមតែ0កដកសញ្ញា31ពិន្ទុតែប៉ុណ្ណោះដែលជាហេតុធ្វើឲ្យកម្ពុជាជាប់ចំណាត់ថ្នាក់លេខរៀងទី139នៅលើតែប្រទេសវ៉េនេស៊ុអេឡាមួយប៉ុណ្ណោះខណៈប្រទេសវ៉េនេស៊ុអេឡាទទួលបានຈັດថ្នាក់នៅលេខរៀងជុំក្រោយគេបង្អស់គឺចំណាត់ថ្នាក់លេខរៀងទី140 ពតុស័យអំពីនីតិរដ្ឋកម្ពុជាទទួលបានបានក្នុងឆ្នាំ2022មិនសូវខុសគ្នាពីឆ្នាំ2021និងឆ្នាំ2020ប្រមាណនោះទេក្នុងនោះឆ្នាំ2021ក្នុងចំណោមប្រទេស130កម្ពុជាជាប់ចំណាត់ថ្នាក់លេខរៀងទី138ចំណែកឆ្នាំ2020ក្នុងចំណោមប្រទេស128កម្ពុជាជាប់ចំណាត់ថ្នាក់លេខរៀងទី127ស្របមកចាប់តាំងពីឆ្នាំ2016មកកម្ពុជាជាប់ចំណាត់ថ្នាក់លើប្រទេសវ៉េនេស៊ុអេឡាមួយលេខរហូត ស្របពេលដែលប្រទេសបណៃស្វ័យអឡារក្សាជំណត្តិនាក់បាតរាងជាប់ជាប់គ្នាតាំងពីឆ្នាំ2015មកម្លេះការកំណត់នីតិរដ្ឋរបស់អង្គការគម្រោងយុត្តិធម៌ពិភពលោក World Justice Project គឺប្អိုက်ទៅលើវិសាលភាពនៃការប្រើអំណាចរបស់មេដឹកនាំប្រទេសនីមួយៗជុំវិញការធានានៅរដ្ឋធម្មនុញ្ញការអនុវត្តច្បាប់ផ្សេងៗរួមទាំងការធានានៅសេរីភាពសាធារណមានផងដែរជានីតិទេក៏មានការបោះឆ្នោតទៅលើការប្រព្រឹត្តអំពើពុករលួយការបោកចំហសេរីភាពរបស់រដ្ឋាភិបាល ការបើកចំហសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋការធានាបាននូវសន្តិភាពសន្តិសុខស្ណับสนุนសាធារណៈនិងកត្តាមួយចំនួនផ្សេងទៀតផងដែរកម្ពុជាក្រោមការដឹកនាំរបស់មេដឹកនាំបកអំណាចលោកហ៊ុនសានជាង40ឆ្នាំត្រឹមគេររឃើញថាបានប្រព្រឹត្តអំពើល្មើសច្បាប់រាប់មិនអស់ដូចជាការរំលោភច្បាប់រំលោភសិទ្ធិមនុស្សរំលោភរដ្ឋធម្មនុញ្ញនិងរំលោភប្រតិទូនីតិព្រះមហាក្សត្រជាដើមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិយូមែនរ៉ៃស្វីត ធ្លាប់ជារបាយការណ៍របស់ខ្លួនការពិភាករឡងទៅថាកម្ពុជាក្រោមការដឹកនាំរបស់បររ័កលោកហ៊ុនសែនបានបកកើតឲ្យមានការសម្ลับនឹងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររាប់មិនអស់ដែលបានប្រព្រឹត្តទៅដោយពលមានទោសទណ្ឌក្នុងនោះលោកហ៊ុនសែនបានដំឡើងបុន្សាក់និងផ្ដល់រង្វាន់ដល់ពួកគិតកករទាំងអស់នោះជាច្រើនអ្នកឲ្យដឹកនាំក្នុងរដ្ឋាភិបាលរបស់លោករហូតមកទល់ពេលនេះតែម្ដង។ ជាស្ដៀងការបិទថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017លោកហ៊ុនសានបានអះអាងនៅក្នុងពិធីមួយនៅឯមជ្ឈមណ្ឌលកោះពេជ្រក្នុងទឹកក្រុងភ្នំពេញថាលោកពិតជាមានការសោកស្ដាយខ្លាំងណាស់ដែលលោកមិនបានសម្ឡាប់មេដឹកនាំបកប្រឆាំងដែលបានដែលមានបំណងចង់ផ្តួលរំលំរដ្ឋាភិបាលរបស់លោកនៅពេលដែលពួកគេធ្វើបាតកម្មប្រឆាំងនឹងលោកកាលពីឆ្នាំ2013នោះរបាយការណ៍របស់អង្គការសង្គមស៊ីវិលអន្តរជាតិបានបញ្ជាក់ដោយដូចគ្នាកាលពីពេលកន្លងទៅថា លោកហ៊ុនសែនជាប់ឈ្មោះជាអ្នកនៅពីក្រោយអំពើឃាតកម្មក្រៅប្រព័ន្ធជាច្រើននៅកម្ពុជាដូចជាការសម្ลับអ្នកស្រីពិសិដ្ឋពីតកាការបាញ់ប្រហារទៅលើលោកឈុតវធីការសម្ลับលោកជីវវិជាការសម្ลับលោកបណ្ឌិតកែមលីនិងការទទួលភ្នាក់ងារកអ5របស់វៀតណាមក្នុងអំឡុងឆ្នាំ1985ដែលធ្វើឲ្យពលរដ្ឋខ្មែររាប់សែនជាច្រើនម៉ឺនអ្នកប្រហែលជា20ម៉ឺនអ្នកស្លាប់នៅពេលនោះព្រមទាំង អំពីគិតកម្មន័យការធ្វើរដ្ឋប្រហារបង្ហូរឈាមឆ្នាំ1997គឺនៅថ្ងៃទី5ទី6ខែកក្កដាហើយនឹងអំពើគិតកម្មន័យការគប់ក្របបែកនៅខាងមុខរដ្ឋសភាផងដែរក្រមអ្នកខ្លលមើលអះអាងថាលោកខុនសានមានចាប់ពាក់ព័ន្ធក្នុងក្រឹតឧក្រិតកម្មធំធំទាំងអស់ដែលកើតមាននៅក្នុងប្រទេសកម្ពុជាដោយជាឧក្រិតកម្មប្រជាមនុស្សជាតិឧក្រិតកម្មសង្គ្រាមឧក្រិតកម្មឆ្លៀនពៀននិងឧក្រិតកម្មបាយភារវៈកម្មរដ្ឋ ឬអ ுக ្រិតកម្មបែបបណ្ដាញដែលផុសតាំងនៅអ ுக ្រិតកម្មទាំងអស់នោះគឺសុទ្ធតែមាននៅក្នុងដៃតុលាការអ ுக ្រិតកម្មអន្តរជាតិ ICC ទាំងនោះ